សួស្តីអតិថិជនទាំងអស់គ្នាថ្ងៃនេះគឺចេញមកថតបានបន្តបន្តឲ្យអតិថិជនបានឃើញជាក់ស្ដែងតែម្ដងសម្រាប់ក្រជ័រនេះគឺជាប្រភេទក្រជ័របបិទដែលវាមានសាច់កាវក្រាស់បងប្អូនអតិថិជនអាចយកទៅធ្វើការបបិទដោយខ្លួនឯងបានដោយមិនចាំបាច់ចំណាយលុយជួលជាងផងដែរហើយសម្រាប់ក្រជ័រនេះដែរបងប្អូនកុំព្រួយបារម្ភខ្លាចរអិលអីគឺវាមានផ្ទៃរាងគ្រើមគ្រើមដែលគេធ្វើមកដើម្បីកាត់បន្ថយភាពរអិលហើយសម្រាប់កូននេះដែរគឺថាមានការគ្រប់គ្រងខ្លាំងមែនទែនបងប្អូនដែលមានតម្រូវការយកទៅបិទផ្ទះបិទផ្ទះសំណាក់ផ្ទះលំហែអីគឺថាត្រូវតែម្ដងម៉ូតនេះហើយសម្រាប់ពណ៌គឺថាយើងមានច្រើនម៉ូតច្រើនពណ៌នៅក្នុងស្តុកស្រាប់ដែលងាយស្រួលទៅដល់អតិថិជនក្នុងការប្រើប្រាស់ទៅតាមទីកន្លែងជាក់ស្ដែងហើយសម្រាប់តម្លៃវិញគឺថាធូរថ្លៃខ្លាំងមែនទែនក្នុងមួយកេសវាយើងអាចបិទបានរហូតដល់5ម៉ែត្រការ៉េនោះសម្រាប់ព័ត៌មានបន្ថែមសូមបងប្អូន chat ចូលមកកាន់